បាទឥឡូវយើងមកមើលក្រុមកាបូនីលមួយទៀតគឺកាបូសាលិកអាស៊ីតបាទកាបូសាលិកអាស៊ីតគឺមាន OP ហើយ OD1 គឺជានៅលើបន្ទុំនីតិអាល់កាបូនីលបាទហើយ O មួយទៀតនៅក្នុងដែលមានលក្ខណៈ OH ដែល H កន្លែងនេះវាអត់មានលក្ខណៈដូចអាកុលទេវាមានលក្ខណៈជាអាស៊ីតបាទវាអាចធ្វើប្រូតុងកម្មបានវាអាចបោះបង់ប្រូតុងបានបាទគេថាពពួកកាបូនីលដែលភ្ជាប់ជាមួយនឹងអ៊ីដ្រូស៊ីលហើយនឹងក្រុមអឬក៏ក្រុមកាបូននឹងវាជាកាបូសាលិកអាស៊ីតបាទអញ្ចឹងដើម្បីហៅឈ្មោះបានគឺយើងហៅវាបញ្ចប់ដោយ OH អាស៊ីតបាទអញ្ចឹងបើយើងមានកាបូនមួយយើងហៅថាមេតាណូអ៊ិកអាអាស៊ីតឬក៏ឈ្មោះធម្មតាយើងហៅវាថា formic acid ធម្មតាក៏បានដែរប៉ុន្តែបើឈ្មោះជា system ឈ្មោះជាប្រព័ន្ធគឺយើងហៅថា methanoic acid បាទបើសិនជាមានកាបូន2គឺ A បាទអញ្ចឹងយើងអានមក ethan បាទហើយដាក់ OH acid មកយើងអានថា ethanoic acid ethanoic acid បាទឬក៏យើងហៅថា acetic acid បាទហើយបើយើងមានកាបូនបាទកាបូនកាបូននេះ1 2 3 4 5កន្លែងនេះត្រូវ OH បាទអញ្ចឹងកាបូនមានតែ4ទេបាទ1 2 3 4បាទកន្លែងនេះគឺ OH បាទ OH អញ្ចឹងកាលណាមានកាបូន4អញ្ចឹងយើងហៅថាបុយបាទបុយគឺស្មើនឹង4បុយតាណូ HR អាស៊ីតបាទបុយតាណូ H អាស៊ីតហើយចំពោះវងវិញហើយទៅលើបងសែនយើងហៅថាបាទបងសូអ៊ិចបាទបងសូអ៊ិចដែលសារវាជាបងសែនយើងអត់ហៅវាជាខ្នែងទៀតទេយើងហៅថាបងសូអ៊ិចអាស៊ីតបាទចំពោះប្រតិកម្មរបស់វាវិញលក្ខណៈគីមីលក្ខណៈសកម្មភាពរបស់វាវិញគឺវាអាចចូលរួមប្រតិកម្មអាស៊ីតបាទពីព្រោះវាជាអាស៊ីតបាទOA កន្លែងនេះវាមិនដូចអាកុលទេគឺវាមានលក្ខណៈជាអាស៊ីតបាទវាអាចបោះបង់អ៊ីដ្រូសែននឹងចោលពេលណាក៏បានដែរបាទហើយនឹងប្រតិកម្មមួយទៀតគេហៅប្រតិកម្ម alkyl substitution គឺប្រតិកម្មជួសអាស៊ីលកម្មបាទប្រតិកម្មជួសអាស៊ីលស្គាល់អាស៊ីលទេអាស៊ីលគឺនេះមានកាបូនីលបាទកាបូនីលហើយនឹងបង្គំមេទីបង្គំកាបូនីលហើយនឹងបង្គំកាបខ្ញុំលុបចេញមានក្រុមអ៊ីហើយនឹងកាបូនីលបាទអានេះគឺជាបង្គំនីតិអាស៊ីលអញ្ចឹងវាអាចជួទៅលើវងបងសែននេះជាដើមឧទាហរណ៍ថាវាអាចជួ OH នឹងជាមួយនឹងក្រុមផ្សេងទៀតនៅក្នុងលក្ខណៈអាស៊ីតអញ្ចឹងវាអាចមានដូចជាបាទអាស៊ីលក្លរ៉ាយអញ្ចឹងជាដើមបាទអាស៊ីលក្លរ៉ាយវាផ្ជួសដោយក្លរអញ្ចឹងបាទអញ្ចឹងជាប្រភេទប្រតិកម្មឬក៏យើងអាចជួសផ្នែកនេះទៅលើបងសែនក៏បានដែរបាទបាទអូខេអញ្ចឹងអានេះលក្ខណៈរបស់អាស៊ីតកាបូសាលិកគឺមានប៉ុណ្ណឹងសូមបញ្ចប់